លោកហ៊ុនសែនអពីនីវឲ្យប្រជាពលរដ្ឋខ្មែរទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នានៅចុងខែកក្កដានេះដើម្បីជ្រើសរើសគណៈបកនយោបាយនិងមេដងនរប្រទេសដែលខ្លួនស្រឡាញ់ពេញចិត្តគណៈប្រជាពលរដ្ឋជាង1.6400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 0 រដ្ឋខ្លាំងបានផ្ដល់អំណាចជាមួនទស្សវ័តនៅកម្ពុជាលោកហ៊ុនសែនលើកឡើងក្នុងពិធីសម្ពោធវិមានរំលឹកដល់អ្នកតទួលអនិច្ចកម្មក្នុងសង្គ្រាមលោកលើកទី1នៅថ្ងៃទី14ខែកក្កដាឆ្នាំ2023ដោយអំពាវនាវឲ្យប្រជាពលរដ្ឋបោះឆ្នោតឲ្យគណបកណាដែលពួកគេជឿជាក់ថាជាគណបកដែលដឹកនាំធ្វើឲ្យប្រជាពលរដ្ឋរស់នៅក្នុងសន្តិភាពភាពសុខដុមរមនាមានការអភិវឌ្ឍជាមួយនឹងភាពសម្បូរសប្បាយរុងរឿងជូនប្រជាជាតិនិងប្រជាជនទាំងបច្ចុប្បន្ននិងអនាគត កពៀវនិយឹតធ្វើឡើងក្នុងពេលដែលដំណើរការនៃការបោះឆ្នោតជាតិអាណត្តិទី7ឆ្នាំ2023នេះនឹងត្រូវធ្វើឡើងនៅក្នុងរយៈពេលដ៏ខ្លីខាងមុខនេះគណៈកម្មាធិការប្រជាឆាំងត្រូវបានហាមឃាត់មិនឲ្យចូលរួមឈរឈ្មោះក្នុងការបោះឆ្នោតនេះឡើយដំណើរការនៃការបោះឆ្នោតជាតិខែកក្តដាឆ្នាំ2023នេះត្រូវគេមើលឃើញថាប្រជាពលរដ្ឋជាង1.6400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  ប្រើល្បិចរាំខ្ទប់មិនឲ្យចូលរួមឈរឈ្មោះក្នុងដំណើរការនៃការបោះឆ្នោតនេះក្រុមលេសថាគណៈបកនេះគ្មានលិខិតបញ្ជាក់កំណត់ទោះបីជាក្រសួងមហាផ្ទៃបានចេញលិខិតបញ្ជាក់ថាគណៈបកនេះបានចុះបញ្ជីនៅក្រសួងមហាផ្ទៃដោយស្របច្បាប់ហើយក៏ដែរចាប់តាំងពីដើមឆ្នាំ2023មកគេមើលឃើញថាមេដំនាំបកកាន់អំណាចលោកហ៊ុនសែនបានប្រើល្បិចនយោបាយគៀបសង្កត់បកក្រៅរដ្ឋាភិបាលជាបន្តបន្ទាប់ជាពិសេស គឺគៀបសង្កត់ទៅលើមន្ត្រីជាន់ខ្ពស់គណៈបកភ្លើងទៀនយ៉ាងខ្លាំងនៅក្នុងនោះលោកថៃសេថាត្រូវចាប់ឃុំខ្លួនក្នុងពន្ធនាគារលោកសុនឆៃត្រូវរងនៅបណ្ដឹងនិងរងនៅការរုပ်អូសទ្របសម្បត្តិថែមទៀតដែលធ្វើឲ្យលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាធ្លាក់ចុះយ៉ាងធ្ងន់ធ្ងរនៅមុនការបោះឆ្នោតជាតិឆ្នាំ2023នេះក្រៅពីរៀបចំគណៈបកសង្គ្រោះជាតិមេដងនាំបកប្រឆាំងទាំងលោកកឹមសុខាទាំងលោកសមរង្ស៊ីរួមទាំងគណៈបកភ្លើងទៀនមិនអើចូលរួមបោះឆ្នោតជាតិ អ្នកខែកក្តាខាងមុខនេះមេដឹកនាំបកកណ្ដាលនាយលោកខុនសែនបានធ្វើវិសោធនកម្មច្បាប់បោះឆ្នោតដើម្បីគៀបសង្កត់ម न्त्री ប៉ក្រៅរដ្ឋាភិបាលឲ្យទៅបោះឆ្នោតផងដែរខណៈមេដឹកនាំបកកណ្ដាលនាយរូបនេះបានរៀបរៀងមិនឲ្យគណៈបករបស់ពួកគេចូលរួមការបោះឆ្នោតផងនោះទាក់ទងនឹងបញ្ហានេះក្រមអ្នកឃ្លាំមើលសង្គមនិងនយោបាយលើកឡើងថាដើម្បីលទ្ធិប្រជាធិបតេយ្យមានតែអ្នកប្រជាធិបតេយ្យក្រមបកប្រជាឆັງអង្គការសង្គមស៊ីវិលសហជីព នឹងបណ្ឌិតបញ្ញវន្តគម្ពីរដែលមាននិន្នាការប្រជាធិបតេយ្យសហការគ្នាចេញតវ៉ាបង្កើតជាបណ្ដឹងសង្គមប្រឆាំងតវ៉ានឹងការដឹកនាំនៃរាជរដ្ឋាភិបាលឯកបករបស់លោកអូនសែនជាពិសេសប្រឆាំងនឹងការបោះឆ្នោតនាពេលខាងមុខនេះបន្ថុសទៅសង្ឃឹមថានឹងទទួលបានយុទ្ធធម៌មកវិញប្រពខដដ ael បញ្ជាក់ថាការចេញតវ៉ានេះមិនមែនដើម្បីផ្ដួលរំលំរាជរដ្ឋាភិបាលនោះទេហើយក៏មិនមែនប្រឆាំងនឹងការបោះឆ្នោតនោះដែរ ប៉ុន្តែជាការតវ៉ាដើម្បីទាមទាររយុទ្ធិធម៌សង្គមទាំងមូលហើយការធ្វើបែបនេះក៏ស្របទៅនឹងស្មារតីដែលមានចែកក្នុងរដ្ឋធម្មនុញ្ញនិងខ្លឹមសារនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែរជួបវិបញ្ហានេះអតីតមេដឹកនាំបកប្រឆាំងលោកសមរងស៊ីអភិវនីវឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់ដែលមានឈ្មោះទៅបោះឆ្នោតចូលរួមធ្វើយុទ្ធនាការគូខ្វែងសិល្បៈឆ្នោតឲ្យបានគ្រប់គ្រប់គ្នាមុននឹងយកទៅដាក់ក្នុងហិបឆ្នោតព្រោះថាការធ្វើបែបនេះ គឺជាការឆ្លើយតបទៅនឹងលោកហ៊ុនសែនដែលកំពុងគៀបសង្កត់សិទ្ធិសេរីភាពពលរដ្ឋខ្មែរនៅទូតាំងប្រទេសនៅពេលនេះ